សូមគោរពនិងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីលោកអ៊ីណូតារាទី1ហើយដែលចាញ់សារលើកទឹកចិត្តខេមបែបនេះថាចាថាតើលោកអ៊ីណូបានលើកទឹកចិត្តខេមបែបណាឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា ប្រិមត្តច្បាស់ជាបានជ្រាបហើយថាការពីពេលថ្មីៗនេះតារាចម្រៀងលោកខេមដែលមានឈ្មោះពិតថាប៊ុនសុណារិនដែលត្រូវបានផលិតកម្មថោនចេញលិខិតឲ្យចូលខ្លួនដោះស្រាយជាមួយនឹងផលិតកម្មនៅរុស្ស៊ីលម្សិលមិញនេះតេតងនឹងការបំពេញកិច្ចសន្យាទៅច្រៀងឲ្យផលិតកម្មផ្សេងទាំងដែលខ្លួននៅជាប់កុងត្រាជាមួយផលិតកម្មថោននៅឡើយរឿងរ៉ាវនេះ ត្រូវបានលោកខេមធ្វើការទំលាយរឿងក្នុងចិត្តនៅលើ Facebook យ៉ាងណាមិញក្នុងនោះអ្នកលេងបណ្ដាញសង្គម Facebook ចាប់អារម្មណ៍ទៅលើតារាចម្រៀងប្រចាំផលិតកម្មសាន់ដេលោកអ៊ីណូដែលលោកគឺជាតារាចម្រៀងនៅក្នុងផលិតកម្មផ្សេងគ្នាទី1បានបង្ហោះសារលើកទឹកចិត្តដល់តារាចម្រៀងខេមដែលជាមិត្តសិល្បៈជ្រោកក្រុមដំបូលផ្សេងគ្នាតែមានអាជីពដូចគ្នាដោយក្នុងនោះលោកអ៊ីណូបានរៀបរាប់យ៉ាងខ្លីថា គ្នាផ្ដាល់កម្លាំងចិត្តអោយបន្ទាប់ពីបង្ហោះសារបែបនេះរួចមហាជនជាច្រើនបានសរសើរទឹកចិត្តដល់បរិសុទ្ធរបស់តារាចម្រៀងអ៊ីណូថាលោកពិតជាមានទឹកចិត្តល្អចេះលើកទឹកចិត្តមិត្តក្នុងគ្រាលំបាកចាតើប្រិមិត្តវិញយល់យ៉ាងណាដែរចាចំពោះរឿងរ៉ាវនេះកំពុងតែល្បីក៏ក្រើកមែនទែននៅក្នុងប្រទេសកម្ពុជា ហើយក៏មានតារាចម្រៀងជាច្រើននៅក្នុងផលិតកម្មថោនបង្ហោះសារឬដងអ្នកខ្លះក៏ជួយលើកទឹកចិត្តប៉ុន្តែដោយឡែកលោកអ៊ីណូដែលជាតារាចម្រៀងដែលមានអាជីពច្រៀងដូចគ្នាប៉ុន្តែរស់នៅក្រោមដំបូលផ្សេងគ្នានោះបានចាញ់មុខលើកទឹកចិត្តខេមចំចំដោយគ្មានស្ទាក់ស្ទើរដោយលោកនិយាយថាគ្នាផ្ដល់កម្លាំងចិត្តឲ្យ ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា